យកម៉ូតចឹងអត់អូនយកម៉ូតចឹងអត់ម៉ូតស្អាតណាម៉ូតហ្នឹង2026ស្អាតអត់គេនិយាយណាមើលលយយកចឹងអត់យកអត់យកចឹងហីអូគេយកចឹងគេឃើញម៉ូតម៉ូតស្អាតនេះឥឡូវគេចង់បានម៉ូតចឹងឥឡូវប្រកាសទេប្រកាសថាយកម៉ូតហ្នឹងហីយកម៉ូតហ្នឹងមួយខែចឹងហីអូនេះឥឡូវកាត់ស្រេចចិត្តតែយកម៉ូតហ្នឹងមួយខែសិន តើឥឡូវបានហើយយើងហើយហើយជុំស្រឡាញ់អត់ស្រឡាញ់អត់អូទៅមែនអីជប់ទៅអូបងហើយទៅទៅមែននេះស្រឡាញ់មួតទាំងមែននោះដល់កនេះម៉ូតនេះមួយយ៉ាងហើយតានេះបងប្អូននេះឃើញទេសូម្បីតែសួរក្មួយប្រុសគាត់គ្រាន់តែសួរគាត់គាត់ពេញចិត្តស្ដោកតែម្ដងនេះម៉ូតសក់2026នេះតែកុំកាត់អញ្ចឹងឯងកាត់ថែមទៀតអូនកុំកាត់អញ្ចឹង ម៉ូតចឹងវាស្ទៀវវិញមើលទៅវាអត់សូវសម បានស្អែកគូដេញចេញដល់អានេះណា អូយកម៉ូតហ្នឹងយកមែនចឹងមិនថាណាបងប្អូនហ្នឹងហើយក្មេងៗឲ្យតែឃើញថាម៉ូតសក់ណាប្លែកប្លែកគឺគាត់ស្រឡាញ់ពេញចិត្តហើយបងប្អូនដូចក្មួយប្រុសម្នាក់នេះចឹងហ្នឹងហើយយើងកាន់អាកដាកដាលហើយយើងទុកអើយអាក្រោមនឹងអាលើចឹងបងប្អូនយើងសួរគាត់ថាគាត់ស្រឡាញ់ពេញចិត្តម៉ូតហ្នឹងអត់គាត់ថាពេញចិត្តហ្នឹងហើយហ្នឹងពេញចិត្តម៉ូតហ្នឹងគាត់ឃើញម៉ូតប្លែកប្លែកបងប្អូនយើងថាម៉ូត2026ចឹងទៅគាត់ចង់សាយចឹងណាដល់ពេលឲ្យគាត់ទៅគាត់ទៅមែនបងប្អូនហ្នឹងដល់កហើយបងប្អូនហ្នឹងហើយទៅហ្នឹងដឹងទៅដល់ផ្ទះដឹងថាប៉ានដេញវាយរត់មកវិញហើយហ្នឹងហើយ អើយអញ្ចឹងទេក៏យើងកាត់ឲ្យគាត់វិញទៅបងប្អូនហ្នឹងហើយតាមចិត្តគាត់គាត់គាត់ទៅមែនបងប្អូនគាត់អត់នេះណាគាត់ថាមួយនឹងប្លែកអញ្ចឹងណាហ្នឹងហើយសម្រាប់ឆ្នាំថ្មីអញ្ចឹងទៅហ្នឹងហើយបងប្អូនតើឥឡូវយើងធ្វើសកម្មភាពយើងកាត់ឲ្យគាត់ទាំងអស់គ្នាបងប្អូនហ្នឹងហើយថ្ងៃនេះគឺយើងកាត់សក់ឈូបដេញឲ្យគាត់បងប្អូនលើករៀងខ្ពស់បន្តិចមកបងប្អូនហ្នឹងហើយហើយសក់គាត់ឃើញថាជាក់ស្ដែងរួយមែនទែនបងប្អូនហើយរួយហ្នឹងរួយតាមកញ្ចប់ពីមុខហ្នឹងទៀតបងប្អូនហ្នឹងហើយរុញរុញសំមុខគាត់ទៀតណាបងប្អូនហ្នឹងហើយឃើញតម្រងមុខគាត់នឹងពេញល្អតែម្ដងបងប្អូនហើយរួយមកកញ្ចប់មុខហ្នឹងគឺនិយាយពីសំតែម្ដងបងប្អូនជារៀងជារៀងលើយើងលើកអអអញ្ចឹងណាបងប្អូនហ្នឹងហើយតែអើយប៉ាប៉ាគាត់ថាអឺមិនបាច់ຕົកទេអាមុខហ្នឹងកាត់ទៅហ្នឹងហើយចាំធំតិចចាំឲ្យលេង style ខ្លួនឯងអញ្ចឹងទៅបងប្អូនហ្នឹងហើយហ្នឹងហើយបងប្អូនសក់គាត់បើថាយើងຕົករួញអញ្ចឹងអត់សមតែបងប្អូនដោយសារអើយมันជារួញខ្លាំងហើយបងប្អូនហើយវាមិនសូវសំពងទេបងប្អូនហ្នឹងហើយហើយក៏អត់វែងដែរអញ្ចឹងណារួញផ្នែកតែពីមុខបងប្អូនអត់ជួលបងប្អូនសក់គាត់ពីក្រោយអីហ្នឹងគឺអត់រួញទេបងប្អូនរួញតាមពីមុខមកកញ្ចប់ពីមុខហ្នឹងឯងហ្នឹងឯងចឹងមិនថាបើថាទុកក៏សមដែរបងប្អូនគ្រាន់ថាប៉ាប៉ាក៏សំណពរអត់ឲ្យទុកអីចឹងណាបងប្អូនចឹងទៅយើងក៏កាត់តាមអើយប៉ាប៉ាក៏កំងអីចឹងទៅបងប្អូនហ្នឹងឯងឃើញថាម៉ូតសក់នេះឃើញថាអើយសម្រាប់គាត់ឃើញថាកាត់សមមែនទេតែម្ដងបងប្អូនដោយសារតម្រងគាត់មុខគាត់ពេញល្អបងប្អូនហ្នឹងឯងម៉ូតសក់ឈូបដេញចឹងដែរវាតាមមុខដែរបងប្អូនមុខខ្លះទាំងស្គមស្គមផត់ផត់គឺយើងកាត់អត់ទៅទេបងប្អូនហ្នឹងឯងបានតែតម្រងមុខពេញពេញចឹងបងប្អូនឃើញតាមអេបងប្អូនហើយយើងកាត់ចាប់ដើមកាត់ហើយបងប្អូនកាត់អារួយរួយនឹងចោលហើយបងប្អូននឹងឃើញថាអើយសង្ហាបដាបដាហើយបងប្អូនឥឡូវមិត្តសមិទ្ធផលដែលយើងកាត់បានឃើញថាសង្ហារៀបរយហើយបងប្អូនហើយថាយើងបកមកជារៀងអញ្ចឹងបងប្អូនហ្នឹងហើយប្រឆិតប្រឆិតអញ្ចឹងបងប្អូនឃើញថាអេមកគាត់ដែរហ្នឹងណែឃើញឃើញទេឡើងសង្ហាមកគាត់បងប្អូនហើយយើងដាក់ភ្លីនេះបន្តិចទៅបងប្អូនហ្នឹងហើយដើម្បីឲ្យងាយស្រួលក្នុងការវែកព្រោះអីសក់គាត់ខ្លីអញ្ចឹងទៅគឺពិបាកវែកបន្តិចអញ្ចឹងណាបងប្អូនអញ្ចឹងទៅក៏យើងឆូតអាហ្នឹងបន្តិចទៅដើម្បីយើងងាយស្រួលក្នុងការយើងវែកណែឃើញយើងកាត់ឲ្យឡើងសង្ហាបងប្អូនអញ្ចឹងទេមួយមួយណែចាប់អារម្មណ៍អត់ចាប់អារម្មណ៍ម៉ូតសក់ជើងសអញ្ចឹងហីបងប្អូនកាត់ឲ្យឃើញថាសង្ហាហ្មងបងប្អូនអញ្ចឹងទេអ្នកដែលរួយរួយអាចមកកាត់អើយម៉ូតសក់ឈូបដេញបានបងប្អូនតែកាត់បានសារសម្រាប់តែអ្នកដែលអើយមុខពេញពេញណាបងប្អូនណាហ្នឹង។